នៅពេលដែលយើងស្ណាប់នៅពេលដែលយើងកត់វាល្អក៏ប៉ុន្តែបើសិនជាយើងអត់អនុវត្តទេវាដូចជាខ្ចូលដែលចូលនៅក្នុងទីអូនហើយចាញ់ចូលធ្វើខ្លួនជាមនុស្សម្នាក់ដែលគេចាក់អ្វីនៅលើខ្លួនយើងយើងទទួលយកបាននៅពេលដែលយើងទទួលបាននិទេស A គឺទទួលបានរង្វាន់ច្រើនបើសម្រាប់បងសរុបជាទឹកលុយបានប្រហែលជា 13,000 ដុល្លារហើយទទួលបានអាហារូបករណ៍រៀននៅសាកលវិទ្យាល័យសម្រាប់បងទទួលបានអាហារូបករណ៍ច្រើននៅភូមិមិនក៏បាននៅខាងការីរំក៏បាននៅទីនេះក៏បានក៏ប៉ុន្តែសម្រាប់ចិត្តនៅទីនេះដោយសារតាទីនេះអែមអូខេនិទេស A បងគាត់ថានិទេស A ពិបាកអត់និទេស A អត់ពិបាកអីតែអ្វីដែលពិបាកគឺអ្នកដែលរៀនដើម្បីយកនិទេស A សម្រាប់កលឹកទី1យើងត្រូវមានកូនឡាយច្បាស់លាស់ថាយើងចង់បានអីឲ្យប្រកបបើសិនជាយើងចង់បាននិទេស A ហើយយើងសួរថាតើសកម្មភាពយើងទៅរួចអត់ព្រោះនិទេស A គឺយើងដាក់ចិត្តដាក់កាយថាប្រឹងប្រែងវាមួយឆ្នាំហ្នឹងដើម្បីសម្រេចលទ្ធផលនៅពេលដែលយើងទទួលបាននិទេស A វាហៅបាននិទេស A ហ្នឹងនៅខាងលើក៏ប៉ុន្តែការខិតខំប្រឹងប្រែងរបស់យើងនៅខាងក្រោមគឺអត់នៅណាដឹកទេអត់ណាមើលឃើញគេមើលលទ្ធផលទី2គឺយើងត្រូវមានសកម្មភាពដើម្បីគ្រប់គ្រងទៅលើនិទេស A ហ្នឹងសិននិទេស A មែនតើទៅមិនមែនគេខំរៀនដាច់យប់ដាច់បាយដាច់ទឹកឃើញបងស្គមអញ្ចឹងមិនមែនរៀនដាច់បាយដាច់យប់ទេញ៉ាំអត់ធាត់វាស្គមប៉ុន្តែបងឃើញអ្នកខ្លះគាត់រៀនណាងើបម៉ោង4អញ្ចឹងខំរៀនម៉ោង6ម៉ោង12បានគេងវិញខំរៀនប៉ុន្តែសុខលទ្ធផលចេះអត់ចេះក៏ប៉ុន្តែយ៉ាងម៉េចបានគាត់ឈឺអញ្ចឹងលទ្ធផលនៃបាក់ដុបរបស់គាត់គាត់ចេះក៏ប៉ុន្តែសុខភាពគាត់អត់អំណោយផលអញ្ចឹងនិទេស A ក៏អត់បានដែរអញ្ចឹងសកម្មភាពជារឿងសំខាន់ហើយសម្រាប់សកម្មភាពនឹងដែរទី1គឺបងឲ្យអូនផ្ដោតទៅលើការសិក្សារបស់ខ្លួនឯងថាតើអូនចង់បាននិទេស A ចង់ខ្លាចជាសិស្សពូកែឬក៏ចង់ត្រឹមតែមកជាប់កលិះនៃការរៀនបើសិនជាយើងរៀនត្រឹមសិស្សពូកែគឺយើងរៀនខុសពីសិស្សនិទេស A ព្រោះយើងធ្លាប់លើទស្សនីយ៍របស់ខ្មែរមួយយើងនិយាយថាចេះ10មិនស្មើប្រសពមួយស្របលើអត់អញ្ចឹងបើសិនជាយើងចង់បាននិទេស A យើងអត់អាចយកទ្រឹស្ដីនឹងមកប្រើបានទេព្រោះថាចេះ10មិនស្មើប្រសពមួយយើងប្រឡង7មុខហើយបើសិនជាយើងយកទ្រឹស្ដីនឹងមកប្រើចេះ10មិនស្មើប្រសពមួយរៀនតែគណិតឲ្យខ្លាំងទៅបាន A យេបាន A បាន A គណិតតែផ្សេងទៀតធ្លាក់អញ្ចឹង F A តែគណិតមួយឯងអញ្ចឹងយើងត្រូវប្រឹងរៀននៅស្មើដៃបន្ទាប់ពីយើងដាក់កូនដៅដាក់ថាគេថាយើងនឹងខ្លាយតែគីអីនៅពេលដែលបាក់ដុបយើងធ្វើការមកមើលខ្លួនឯងថាតើនៅពេលដែលយើងរៀនបែបម៉េចយើងជាមនុស្សដែលរៀនបែបស្ងៀមស្ងាត់ឬក៏បែបមានមិត្តភ័ក្តិចែកគ្នាពិភាក្សាគ្នាឬក៏រៀនជាមួយសង្សារស្ងាត់ស្ងាត់ឬក៏អីអញ្ចឹងយើងត្រូវសួរហើយបង្កើតជាបរិយាកាសហ្នឹងដើម្បីឲ្យការសិក្សារបស់យើងមានភាពសប្បាយផងហើយយើងទទួលបានចំណេះផងបន្ទាប់ពីយើងដឹងថាយើងរៀនបែបណាហើយមួយទៀតការដាក់ការវិភាគរៀនបងអាចខ្លះធ្លាប់ដាក់ការវិភាគស្វ័យសិក្សានៅខ្លួនឯងនៅផ្ទះម៉ោងគេដាក់ schedule គេម៉ោង7ម៉ោង7រៀនខ្មែរម៉ោង8រៀនគណិតម៉ោង9រៀនគីមីម៉ោង10រៀនជីវៈម៉ោង7អូចែកបាយសម្រាប់តិចអញ្ចឹងអាទម្លាប់ហ្នឹងវាដដែលបងត្រូវចាំថាខ្ជិលគឺជាទម្លាប់ល្អរបស់មនុស្សបរាជ័យខ្ជិលជាទម្លាប់ល្អរបស់មនុស្សបរាជ័យអញ្ចឹងបើសិនជាយើងយកភាពខ្ជិលមកដាក់នៅក្នុងខ្លួនលទ្ធផលរបស់បងគឺសកម្មភាពរបស់បងគ្រប់គ្រងទៅលើលទ្ធផលរបស់បងបងធ្វើសកម្មភាពនៅថ្ងៃនេះបងប្រឹងរៀនបាក់ដុបបងទទួលបាននិទេស A ក៏ប៉ុន្តែបើសិនជាសកម្មភាពបងថ្ងៃនេះបងលេងហ្គេមអញ្ចឹងបាក់ដុបបងសញ្ញាបត្ររបស់បងនឹងទទួលបានសអីបាទអសអេ Today is tough tomorrow is tougherBut after tomorrow is a very beautiful girl. Oh, sorry, beautiful day. Yeah, beautiful girl. I can say that, but why most of young people die in tomorrow evening? But I say that, today is a big deal. Today is a big deal. Today is a big deal. But I say that, I can't say that, but I can't say that. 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 I can't say that.ឆ្នាំនេះគឺជាឆ្នាំដែលបងអូនទទួលបានលទ្ធផលហាត់អីក៏បងអូនបោះបង់វានៅឆ្នាំនេះយើងត្រូវគិតថាសញ្ញាបត្រមួយសញ្ញាគឺមាននៅអ្វីៗគ្រប់យ៉ាងនៅក្នុងនោះទាំងញើសឈាមរបស់ប៉ាម៉ាក់យើង
ទាំងញើសឈាមរបស់លោកគ្រូអ្នកគ្រូទាំងការខិតខំប្រឹងប្រែងរបស់យើងហើយបើសិនជាយើងសរុបជាថវិកានៃការរៀនតាំងពីថ្នាក់មត្តេយ្យដល់ថ្នាក់ទី12ប្រមាណ10000ប្រមាណ40000អញ្ចឹងសញ្ញាបត្រមួយនឹងបញ្ជាក់អំពីអ្វីៗគ្រប់យ៉ាងនីតិ A លោតនីតិ A នៅលើសញ្ញាសញ្ញាបត្ររបស់យើងអញ្ចឹងបានន័យថាវាសមនឹងអ្វីដែលយើងចំណាយតពីឆ្នាំមកពិតជាពិសេសពិតជាកក្រើកពិតជាអស្ចារ្យកម្មវិធីអ្នកបន្តវេនសូមស្វាគមន៍សាស្ត្រានុសិស្សថ្នាក់ទី12ឆ្នាំ2023តើបងប្អូនចង់បង្ហាញសមត្ថភាពភាពក្លាហានភាពប៉ិនប្រសប់និងទស្សនៈរបស់ខ្លួនមែនដែរឬទេតើបងប្អូនចង់ខ្លះជាអ្នកបន្តវេនដូចឆ្នាំមែនដែរឬទេកម្មវិធីអ្នកបន្តវេនរដូវកាលទី5ឆ្នាំ2023បានចាប់ផ្ដើមបើករដូវកាលហើយដាក់ពាក្យចូលរួមកម្មវិធីអ្នកបន្តវេនឥឡូវនេះសម្រាប់កម្មវិធីអ្នកបន្តវេនរដូវកាលថ្មីមាន3វិញ្ញាសាធំធំគឺ1. កម្មវិធីប្រកួតប្រជែងជាចិត្តឥណ្ឌាជាសាធារណៈជាភាសាខ្មែរ 2. កម្មវិធីប្រកួតប្រជែងជាចិត្តឥណ្ឌាជាសាធារណៈជាភាសាអង់គ្លេសនិង 3. កម្មវិធីប្រឡងសាស្ត្របកាយថ្នាក់ទី12ទូទាំងប្រទេសហើយ way ត្រូវចូលរួមប្រកួតក្នុងកម្មវិធីអ្នកបន្តវេនបងប្អូននឹងទទួលបានអត្ថប្រយោជន៍ច្រើនដូចជាមានសិល្បៈក្នុងការនិយាយជាសាធារណៈបង្កើនចំណេះដឹងទំនុកភាពភ័យខ្លាចនិងបានជួបជាមួយនឹងគ្រូបង្វឹកមានជំនាញលើសពីនេះទៅទៀតសម្រាប់ម្ចាស់ជ័យលាភីអ្នកបន្តវេននឹងទទួលបាននូវរង្វាន់លើកទឹកចិត្តដូចជា Laptop MacBook Pro ចំនួន1គ្រឿងនិងទទួលបាននូវអាហារឧបករណ៍សិក្សាទៅលើថ្នាក់គ្រប់គ្រងវិជ្ជាការអន្តរជាតិរយៈពេល4ឆ្នាំពេញនៅវិទ្យាស្ថាន CEO ដែលមានតម្លៃចំនួន10000ដុល្លារ10000ដុល្លារព្រោះរាល់ឡើងកុំឲ្យភាពរីករាយរបស់អ្នកធ្វើឲ្យបាត់បង់ឱកាសពិសេសនេះឯសោះចាប់ដើមទទួលពីចាប់ពីថ្ងៃស្អែកដំណឹងនេះតទៅនៅណាជាម្ចាស់ចិត្តលេខក្នុងកម្មវិធីដែលបន្តវេនរដូវកាលនេះកុំភ្លេចក្រុមចាំទស្សនាទាំងអស់គ្នាជួបជាមួយនឹងយើងខ្ញុំទាំងអស់គ្នាក្នុងកម្មវិធីនេះបន្តវេនរដូវកាលទី5